8กระป๋องโทเวบัดอ่ะดงกิปอปอทมๆนั่นไงนะรอไงខ្ញុំមានอาการដាក់ឈឺក្បាលវិលមុខកោខ្ចល់ហើយចេះតែវិលមុខជារៀងរាល់ថ្ងៃឈឺតែក្បាលដែរសាអដុំគីនឹងវាធ្វើតុកដៃហើយនឹងនៅកមិនប៉ិនមីជើងធ្វើតុកក្រុនក្តៅហើយនឹងវាឈឺក្បាលកោខ្ចល់មួយថ្ងៃនិយាយទៅថាសឹងថារាល់ថ្ងៃកោខ្ចល់គឺគេប្រើគ្រប់គ្នាវាបាត់ហ្នឹងឯងអញ្ចឹងហើយខ្ញុំក៏សម្រេចចិត្តយកគូស៊ីនឹងយកមកប្រើទៅបាត់មែនអស់8កំប៉ុងធូវាបាត់អដុំគីពកពកធំធំហ្នឹងឯណាហើយអាគៀនតិចហ្នឹងក៏បាត់អាឈឺក្បាលវល់មុខអីកោខ្ចល់អីយើងអ្នកដែលមានបញ្ហាអើយដូចជាខ្ញុំមានដុំគីហើយនឹងអាសាជិះក្បាលកោខ្ចល់ដូចជានាងខ្ញុំចាប់ប្រើទៅគូស៊ីនេះមិនខុសបំណងទេចាមានអារម្មណ៍ថាធូរហើយសบายចិត្តបើសុខឿនរស់នៅក្នុងភូមិរស័យស្រុកតនីឃុំឃុំភ្នំកង់ស្រុកអង្គរជ័យខេត្តកំពតអាយុ42ឆ្នាំដុំគីឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងបងប្អូនស្ដាប់ feedback អតិជនដែលគាត់ហូបគូស៊ី fiber ឬក៏គូស៊ី super G ចាស់ស្នេហាប៉ុនស៊ុបជីឬក៏គូស៊ីបៃតងជាអញ្ចឹងបងប្អូនមកមើល promotion ពិសេសព្រោះអីមានការបញ្ចុះតម្លៃច្រើនមែនតើហើយថែមច្រើនច្រើននៅក្នុង promotion របស់បងប្អូនទិញណាអញ្ចឹងបញ្ជាក់សម្រាប់បងប្អូនដែលជាកាពះវៀនឬដងបាតបងឬដងបាតបត់ជើងចេញឈាមឬដងបាតក្រៅក្នុងអីក្រៅកំភៃកំពិបាកចិត្តប៉កែមែនតើគូស៊ីចាសម្រាប់ដុំគីបងហូបគូស៊ីច្រើនគ្រាប់តមខូឡាជែនតមសាច់ញ៉ាំប្រភេទបន្លែបានច្រើនប៉កែមែនតើបេះគីសដំគីសបូនណាកំភៃស្វាងផ្នែកកោះខ្ចោញឹកញាប់តោះរីរៃអូហូយគូស៊ីប៉កែបងលក់6ឆ្នាំជាងបងអញ្ចឹងកុំរំគ្រាន់តែថាបងប្អូនខ្លះគាត់ជាលឿនបងប្អូនខ្លះយូរឃើញផលបងប្អូនខ្លះធ្វើទុកបងប្អូនខ្លះអត់ធ្វើទុកទៅប៉ុណ្ណឹងឯងប៉ុន្តែបងព្យាយាមហូបយូរយូរទៅគង់តែជាបងណាចាឧទាហរណ៍បងប្អូនខ្លះ2កំប៉ុងជាឬដងបាតបងប្អូនខ្លះ4កំប៉ុងបងប្អូនខ្លះវិញតើតា8កំប៉ុងឬក៏10កំប៉ុង15កំប៉ុងបានជាឬដងបាតបានលាយដុំគីបានជាកាពះអាវៀនអត់ទៀងទេបងចារឿងការយើងម្នាក់ម្នាក់ដូចគ្នាណាបងសាក់ទិញគូស៊ី fiberអាហើយណាដោយសារតែគូស៊ី fiber ចិត្តចាប់ប្រម៉ូសិនហាក់ដែរមានប្រម៉ូសិនហ្នឹងមិនងាយហ្មង2កំប៉ុង86 2កំប៉ុង86បងតម្លាក់លេខបងទីតាំងទិញឥឡូវថែមជូតបងមកកំប៉ុងភ្លាមភ្លាម86ឡាបានដល់តែ3កំប៉ុងមកដែរមានប្រម៉ូសិនហ្នឹងឯណាហើយសម្រាប់គូស៊ីបៃតង2កំប៉ុង76បងទិញឥឡូវនេះលក់ជូតមកតែ60ទេតែថែមខូឡាជែនវីតាមីន C ជូតមកប្រអប់ទៀតហ៎វ៉ាវអត់ទាន់អស់ទេនៅបន្ថែមសាប៊ូបំបាត់មុនខ្នងជូតម្ដងទៀតសាប៊ូអូលីវប៉ុប៉ុននេះ4មុខនេះ60ដុល្លារតើបងចង់ចំណេញបងថែម30ដុល្លារទៀត90 90ដុល្លារបងទទួលបានគូស៊ីបៃតងដល់ទៅ3កំប៉ុងហើយរបស់ថែមគឺថែមទឹកពុលមាត់ម្ដបនេះជិត1លីត្រជូនបងម្ដបទៀតនេះនេះឈុត90ដុល្លារចំណេញបងកាពះវៀនប៉កែណាលឺស្កលឺអាស៊ីតលឺខ្លាញ់លឺឈាមប៉កែគ្រាន់តែថាសម្រាប់បងប្អូនដែលលឺឈាមលឺស្កទឹកនោះផ្អែមបងហូបគូស៊ីនេះជាមួយថ្នាំពេទ្យតារ៉ាហាមផ្ដាច់ប៉កែបងអើយសាកទៅហើយសម្រាប់បងប្អូនជាអតិជនរបស់ស្ដាច់អាហារបំពងសុបជីអត់ដែរមានទេបងអត់ដែរមានការថែមអញ្ចឹងទេស្ដាច់អាហារបំពងសុបជីប៉កែណាខ្ញុំលើកទឹកចិត្តបងប្អូននៅកើតគីគីសដនគីស្បូនឬដងបាតកាពះពវៀនប៉កែខ្លាំងមែនតើស្ដាច់អាហារបំពងសុបជីថ្លៃជាងគេប៉កែជាងគេលឿនជាងគេតើក៏ធ្វើទុកជាងគេដែរតែបើប្រើមួយដឹងមួយហ្មងគឺសុបជីចាស្ដាច់អាហារបំពងសុបជីមួយប្រអប់នេះមាន2កំប៉ុងហូបបាន2ខែទៅ3ខែចាបងតម្លាក់លេខទិញឥឡូវ2មកប្រអប់នេះមាន2កំប៉ុង90ដុល្លារថែម fiber drink ឲ្យក្បាលពោះរៀបស្មើជួយពវៀនបងប្អូនមកប្រអប់តែមានការ promotion ថែមលឹះដែរមិនដែរមាននៅក្នុងវីដេអូនេះបើបងទិញថែមតែរាងស្អាតតែ collagen ជូនបងមកប្រអប់ទៀតវ៉ាវអត់ដែរមានណា3មក90ហើយសម្រាប់បងប្អូនដែលទិញឈុតធំ107បងតម្លាក់លេខទិញថ្ងៃនេះសុបជី107ខ្ញុំលក់ជូនបងតែ144នេះបានច្រើនជាងទៀត107ណាបើបងទិញថ្ងៃនេះខ្ញុំលក់តែ144នេះបើបងយកឈុតតូចនេះ90ដែល90ម្ដងប៉ុណ្នេះតែថ្ងៃនេះគឺថែមប៉ុណ្នេះទៀតចាលឿនលឿនបងណាអូយទុកធ្វើអីដងគីដើម្បីគេជាមកកណោនេះក្រុមសម្រាប់ធម្មជាតិដំណើរការជិត7ឆ្នាំបងគូស៊ីប៉កែខ្លាំងបើមិនប៉កែបើមិនមានអ្នកញ៉ាំជាមិនអាចដំណើរការដល់ឥឡូវបងណោះបើជឿបងទិញឥឡូវបានបើបងមិនជឿទេបងតាមដានពី3ឆ្នាំទៀតថាគូស៊ីជាឬដូកបាតមែនអត់ជាកាពះពវៀនមែនអត់ជាសលាក់មែនអត់ស្ពឹកដៃស្ពឹកជើងជាកញ្ញោដៃកញ្ញោជើងអាលក្ខស៊ីចំោះជាក្បាលជាប្រចាំប៉កែខ្លាំងមែនតើបងណាសាលបងទាំងអស់គ្នាអរគុណមកសំឡាញ់ចាលឿនលឿនឆាតមកឥឡូវឬក៏ទិញឥឡូវដើម្បីបានប្រម៉ូសិនពិសេសនេះ